Hello everyone, welcome back to Easy English with Pada Phy សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Easy English with Pada Phy ថ្ងៃនេះយើងនឹងរៀនអំពីពាក្យចំនួន24អំពីសម្ភារៈសិក្សាអមដោយឧទាហរណ៍ដោយប្រើប្រាស់ពាក្យនីមួយៗតើយើងចាប់ផ្ដើម 1. Desk មានន័យថាតុមានថត The desk is made of wood. The desk is made of wood. មានន័យថាតុធ្វើពីឈើ 2. Table មានន័យថាតុ I sit at the table. I sit at the table. មានន័យថាខ្ញុំអង្គុយនៅតុ Sit at the table ត្រង់ហ្នឹងមានន័យថាយើងអង្គុយនៅលើកៅអីដែលមានតុនៅពីមុខ 3. Chair មានន័យថាកៅអី I sit on the chair. I sit on the chair មានន័យថាខ្ញុំអង្គុយនៅលើកៅអីI sit in the chair. I sit in the chair មានន័យថាខ្ញុំអង្គុយនៅលើកៅអីចំណាំយើងប្រើឃ្លាថា sit on the chair នៅពេលដែលកៅអីដែលយើងអង្គុយនឹងគ្មានកន្លែងដាក់ដៃឬក៏គ្មានកន្លែងផ្អែកហើយយើងប្រើឃ្លាថា sit in the chair នៅពេលដែលកៅអីដែលយើងអង្គុយនឹងមានកន្លែងដាក់ដៃហើយមានកន្លែងផ្អែកដែលជាកៅអីដែលអង្គុយស្រួល4. Backpack មានន័យថាកាបូបស្ពាយពីក្រោយ I carry my backpack on my back. I carry my backpack on my back មានន័យថាខ្ញុំស្ពាយកាបូបស្ពាយពីក្រោយរបស់ខ្ញុំនៅលើខ្នងរបស់ខ្ញុំ 5. Satchel មានន័យថាកាបូបស្ពាយពីចំហៀង My satchel has a long strap. My satchel has a long strap មានន័យថាកាបូបស្ពាយចំហៀងរបស់ខ្ញុំមានខ្សែវែង 6. School bag មានន័យថាកាបូបរៀន My school books and school supplies are in my school bag. My school books and school supplies are in my school bag. មានន័យថាសៀវភៅពុម្ពនិងសម្ភារៈសិក្សារបស់ខ្ញុំគឺនៅក្នុងកាបូបរៀនរបស់ខ្ញុំ 7. Ruler ពាក្យថា ruler អាចមានន័យថាអ្នកគ្រប់គ្រងក៏បានឬក៏ប្រែថាបន្ទាត់ក៏បាន A king is a ruler. A king is a ruler មានន័យថាស្ដេចគឺជាអ្នកគ្រប់គ្រងម្នាក់ I use my ruler to draw a line. I use my ruler to draw a line មានន័យថាខ្ញុំប្រើបន្ទាត់របស់ខ្ញុំដើម្បីគូសបន្ទាត់ 8. Protractor មានន័យថាបន្ទាត់រ៉ាប់ទ័រ Protractors are used for drawing angles. Protractors are used for drawing angles មានន័យថាបន្ទាត់រ៉ាប់ទ័រគឺត្រូវបានប្រើប្រាស់ដើម្បីគូសមុំ 9. Pencil មានន័យថាខ្មៅដៃ I draw pictures with my pencil. I draw pictures with my pencil មានន័យថាខ្ញុំគូររូបដោយប្រើខ្មៅដៃរបស់ខ្ញុំ 10. Pencil case មានន័យថាប្រអប់ដាក់ខ្មៅដៃ
I put my pencils and my pens in my pencil case. I put my pencils and my pens in my pencil case. មានន័យថាខ្ញុំដាក់ខ្មៅដៃនិងប៊ិចរបស់ខ្ញុំនៅក្នុងប្រអប់ខ្មៅដៃរបស់ខ្ញុំ 11. Pencil sharpener. Pencil sharpener. Pencil sharpener. មានន័យថាប្រដាប់ខួងខ្មៅដៃ He usually sharpens his pencil using his pencil sharpener once a week. He usually sharpens his pencil using his pencil sharpener once a week. មានន័យថាជាធម្មតាគាត់ខួងខ្មៅដៃរបស់គាត់ដោយប្រើប្រដាប់ខួងខ្មៅដៃរបស់គាត់ម្ដងក្នុងមួយសប្តាហ៍ 12. Eraser. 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 Rubber. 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 ពាក្យទាំងពីរនេះមានន័យថាជាលុប If you draw with a pencil, you can always rub out your mistakes with an eraser. If you draw with a pencil, you can always rub out your mistakes with an eraser. មានន័យថាប្រសិនបើអ្នកគូរដោយខ្មៅដៃអ្នកតែងតែអាចលុបកំហុសរបស់អ្នកដោយប្រើជ័រលុប 13. Pen. Pen. មានន័យថាប៊ិច You have to use your pen to write in an exam. You have to use your pen to write in an exam. មានន័យថាអ្នកត្រូវប្រើប្រាស់ប៊ិចរបស់អ្នកដើម្បីសរសេរនៅក្នុងការប្រឡង 14. Compass. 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 មានន័យថាដែកឈានឬក៏ត្រីវិស័យ You always draw circles using your compass. You always draw circles using your compass. មានន័យថាអ្នកតែងតែគូររង្វង់ដោយប្រើដែកឈានរបស់អ្នក I always carry a compass when I walk in the woods. I always carry a compass when I walk in the woods. មានន័យថាខ្ញុំតែងតែកាន់ត្រីវិស័យពេលដែលខ្ញុំដើរក្នុងព្រៃ 15. Highlighter. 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 មានន័យថាហ្វឺតពណ៌សម្រាប់គូសម្គាល់ចំណុចសំខាន់ He normally highlights important information in his book with his highlighter. He normally highlights important information in his book with his highlighter. មានន័យថាជាធម្មតាគាត់រំលេចព័ត៌មានសំខាន់ៗនៅក្នុងសៀវភៅរបស់គាត់ដោយប្រើ highlighter របស់គាត់ 16. Marker. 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 មានន័យថា fat. My teacher always writes on the whiteboard using a marker. My teacher always writes on the whiteboard using a marker. គ្រូរបស់ខ្ញុំតែងតែសរសេរនៅលើក្តារខៀនពណ៌សដោយប្រើ fat. 17. Board. Board. មានន័យថាក្តារខៀន Teachers used to teach students using blackboards. Teachers used to teach students using blackboards. មានន័យថាគ្រូធ្លាប់បង្រៀនកូនសិស្សដោយប្រើក្តារខៀនពណ៌ខ្មៅ 18. Chalk. Chalk. មានន័យថាដីស To write on a blackboard, you need a chalk. To write on a blackboard, you need a chalk. ដើម្បីសរសេរនៅលើក្តារខៀនពណ៌ខ្មៅអ្នកត្រូវការដីស 19. Paper. Paper. មានន័យថាក្រដាស The art of paper folding is called origami. The art
of paper folding is called origami មានន័យថាសិល្បៈនៃការបត់ក្រដាសត្រូវបានគេហៅថា origami 20 book មានន័យថាសៀវភៅ I liked to memorize new words by writing them in my book. I like to memorize new words by writing them in my book. មានន័យថាខ្ញុំចូលចិត្តទន្ទេញពាក្យថ្មីៗដោយសរសេរពួកវានៅក្នុងសៀវភៅរបស់ខ្ញុំ 21 textbook មានន័យថាសៀវភៅអត្ថបទឬក៏សៀវភៅពុម្ព My teacher told me to read a lesson in my textbook. My teacher told me to read a lesson in my textbook. មានន័យថាគ្រូរបស់ខ្ញុំបានប្រាប់ឲ្យខ្ញុំអានមេរៀននៅក្នុងសៀវភៅពុម្ពរបស់ខ្ញុំ 22 notebook មានន័យថាសៀវភៅសរសេរឬក៏សៀវភៅកត់ត្រា They note down important information in their notebooks. They note down important information in their notebooks. មានន័យថាពួកគេកត់ត្រាព័ត៌មានសំខាន់ៗនៅក្នុងសៀវភៅកត់ត្រារបស់ពួកគេ 23 workbook មានន័យថាសៀវភៅលំហាត់ឬក៏សៀវភៅកិច្ចការ After learning a lesson, we always have to do exercises in our workbooks. After learning a lesson, we always have to do exercises in our workbooks. មានន័យថាបន្ទាប់ពីរៀនមេរៀនមួយយើងតែងតែត្រូវធ្វើលំហាត់នៅក្នុងសៀវភៅកិច្ចការរបស់យើង 24 calculator មានន័យថាម៉ាស៊ីនគិតលេខ I often calculate by using a calculator. I often calculate by using a calculator. មានន័យថាជាញឹកញាប់ខ្ញុំគណនាដោយប្រើម៉ាស៊ីនគិតលេខ